អត្ថាធិប្បាយសឹងឲ្យលោកគ្រូខ្ញុំពេលខ្លះមិនបានដកដង្ហើមហង បាទ ហើយល្អណាស់គណៈកម្មការបច្ចេកទេសយើងណោះ អរគុណអស់លោកមន្ត្រីបច្ចេកទេសមកពីមន្ទីរអប់រំយុវជននិងកីឡាខេត្តកដាលបាទហើយយ៉ាងណាយ៉ាងណាអីកុំភ្លេចបាទគ្នាយើងចូលរួមសហការទាំងអស់គ្នាណា បាទ50 50ណាអី50 50អីគេ 50 50លបឿន បាទឥឡូវយើងបន្តទស្សនាឥឡូវម្ចាស់ផ្ទះមួយទៀតមកហើយពិជ័យវង្សាតេជោសែនជ័យពុកអស័យណែ បាទ សិតតែទូកខ្លាំងគូខ្លាំងឈ្មោះល្អជាមួយនឹងស្រីខ្មៅមានជ័យមកពីកំពង់7ដល់ពីរាំងខេត្តព្រៃវែងបាទប៉ះគ្នាឥឡូវយើងរងចាំមើលអូយបងអូបអើយបងករងទីសិនណាបងអើយអាលោកអើយ តាអូបចេញមកគឺអាលោកហ៎អាលោកទៅដល់ទូកហ្នឹងហ្មងបាទក្នុងខ្សែទឹកទៀត អូបាទបងគាត់ទៅជួយហ៎ឬក៏យ៉ាងម៉េចអាអូយបងអើយបងធ្វើស៊ីអារម្មណ៍ខ្ញុំម្លេះ ពុកម៉ែបងប្អូនក៏កំពុងតែពើពួរអាទូករបស់គាត់ណាឥឡូវយើងបន្តទេសនាមកកុំឲ្យខាតពេលពីជ័យវង្សាតេជោសានជ័យខ្សែទឹកខាងក្នុងពណ៌ត្រួយជែកដកអើយណែស្រីម៉ៅមានជ័យអត់បាច់ទៅអីយយមកលេងគ្នាណែ ជ័យ វត្តប្រហើយគ្នា អូលឿនណាស់ មែ ដកអីហ្នឹងអាលោកផងមិញណា ហ្នឹងហើយហ្នឹងអាលោកផង អាលោកអូបបន្តិចផងមិញបាទ អត់អីទេ យល់ អ្នកលើផ្ទៃទឹកគេដឹងណាដឹងច្បាស់តែម្ដងគេថាពេលដែលអាលោកយើងអ៊ុំតាមរបៀបអាលោក ឥឡូវទទួលបានជ័យជំនះហើយបានមួយជើងហើយណា ចាញ់មួយឈ្នះមួយស្មើ បាទ បាទ